ជាប្រណិតរបស់ឈ្មោះជនជាតិវៀតណាមនៅតែត្រូវបានគេដឹកចេញតាមច្រកដាក់ដាំនៃខេត្តមណ្ឌលគិរីដែលគ្មានបញ្ហាហើយពាក់ព័ន្ធទៅនឹងរឿងនេះដែរមេប៉ោះច្រកដាក់ដាំមិនអាចសុំការបំភ្លឺបានទេកាលពីព្រឹកមិញនេះ ឈើប្រណិតរាប់សិបរជននៅក្នុងមួយយប់ដែលគេដឹងថាគឺជារបស់ឈ្មោះជនជាតិវៀតណាមនៅតែត្រូវបានគេឃើញដឹកជញ្ជូនយ៉ាងកក្រឹកកក្រេងយកទៅកាន់ប្រទេសវៀតណាមយ៉ាងរលូនតាមច្រកដាក់ដាំដោយពុំមានបញ្ហាអ្វីឡើយបើយោងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាជារៀងរាល់យប់ឈើប្រណិតមិនតិចជាង30ទៅ40រជននោះទេ ត្រូវបានគេដឹកយ៉ាងកក្រឹកកក្រែងពីតំបន់ស្តុកឈើនានានៅក្នុងខេត្តមណ្ឌលគិរីឈ្មោះមកកាន់ច្រកព្រំដែនដាក់ដាំដើម្បីយកទៅលក់នៅឯប្រទេសវៀតណាមឈើទាំងនេះត្រូវបានគេដឹងយ៉ាងច្បាស់ថាគឺជារបស់ឈ្មោះជនជាតិវៀតណាមម្នាក់ដែលមានឈ្មោះជឿងដែលមានប៉ូលីសព្រំដែនម្នាក់ឈ្មោះឌុចសាវឿនជាអ្នកចាំជួយរត់ការបើកផ្លូវទៅគ្រប់សមត្ថកិច្ចនៅក្នុងការដឹកជញ្ជូនឈើទាំងនេះ ចំពោះករណីនេះលោកឌុចសាវឿនដែលរងការចាប់ប្រកាន់បានយល់ថាខ្លួនគឺគ្រាន់តែស៊ីឈ្នួលដឹកឲ្យគេតែប៉ុណ្ណោះនិងមិនមែនជាអ្នកបើកច្រកអីនោះទេដោយឡែកលោកយូសុធាដែលជាមេប៉ោះច្រកដាក់ដាំមិនអាចតាក់ទងសុំការបំភ្លឺបានទេនាព្រឹកថ្ងៃនេះ